ឥឡូវប្រហែលចែកប្រហែល យក x នេះមកគុណនឹង20ហើយយក15នេះមកគុណនឹង28 អូខេ x គុណនឹង20ស្មើប្រហែល 20x អូខេឥឡូវដាក់សម្រាយសិនណាអញ្ចឹងធ្វើអីកូនសម្រាយណាតើកូនអត់សម្រាយគឺអឺគេមើលអត់យល់ទេកូនធ្វើលំហាត់សម្រាយឲ្យគេកូនអត់អាចដាក់មកដល់ក្បាលហើយកតុយភាពបញ្ចប់ហ្មងឯងសម្រាយគេយល់សិនដក5គុណនឹង28អូខេ ចំ20 20គុណនឹង x ស្មើប្រមាណ ស្មើប៉ុន្មាន 20x ស្មើ 20x ស្មើអានេះស្មាន ចុះដក5គុណនឹង28 ស្មើ100 ទីដកអីសញ្ញាដកគេហ៎កូនសញ្ញាដកគេត្រូវតែមានដកពីមុខចា នេះ អេមិនក៏ស្មើ100 5 8ដង40សរសេរលេខ0ឥឡូវគាត់ឯងគុណបាច់នេះហ่ะលុបលេខ1ចេញសិនណាហឹមថយលេខដាក់ទៅគៀនឲ្យឆ្ងាយសិន5 8ដង40ធ្វើតាមម៉ាក់មើលអឺសេលេខ0ត្រាទុក4ក្នុងចិត្តទៅបានហើយ5 2ដង បាទ 10បូក4 14 អើគាត់ឯងគិតអីគិតឲ្យឲ្យនេះណាកុំប្រហែសអត់បានទេកូន ហើយបន្តមកធ្វើមួយទៀត យើងរកអី រក x នេះដដែល យើងរក x ដដែលនាំឲ្យ x ស្មើនឹងដក 140 ដល់140មកចែកនឹង 20 20 ដកហ្នឹងដាក់ចំណុចកណ្ដាលទៅដកហ្នឹងដាក់មកដាក់មកត្រូវ ស្មើប្រមាណ ស្មើប្រហែលមើលចែកមាត់មើលមិនបាច់មិនបាច់នេះមើល0 0សម្រួលចេញអស់ហី0លើ0ក្រោម អា7 អឺមកឥឡូវបើចែកតែមាត់0 0 0 0គេសម្រួលចេញមិញហ៎ ចា នៅសល់តែដក14ចែកនឹង2ហើយជាមិនបានជាចេញដក7អឺធ្វើការកុំប្រហែសណាកូនអញ្ចឹង x ស្មើប្រមាណ x ស្មើដល់7 អើកូនឯងរៀនណាកុំប្រហែសឲ្យសោះកូនឯងប្រហែសតែអញ្ចេះហ่ะបានប្រឡងពីចេះតែអញ្ចឹងណា